សួស្តីអឺពុកម៉ែបងប្អូនដែលលេងឆ្នោតវៀតណាមម៉ោង4និងម៉ោង6ថ្ងៃនេះខ្ញុំមានលេខ2លេខ2ខ្ទង់ហើយនឹង3លេខមួយខ្ទង់អឺយើងអាចចាក់ម៉ោង4និងម៉ោង6ក៏បានហើយចាក់គ្រប់ប៉ុស្តិ៍ក៏បានចាក់ប៉ុណ្ណាដែលថាគិតថាឆ្លាញ់ប៉ុណ្ណាក៏ចាក់ក៏បានដែរគឺមានតែ2លេខទេសម្រាប់2ខ្ទង់មានលេខអឺ21ហើយនិង65ពីរខ្ទង់មាន21 65បងប្អូនអាចចាក់វាគុណត្រឡប់ក៏បានដែរអាច21ទៅ12ឬ65ទៅ56ហើយ3លេខមាន005អាហ្នឹងយើងអាចចាក់ម៉ោង4និងម៉ោង6បានសម្រាប់ថ្ងៃហ្នឹងណាហើយបងប្អូនកុំភ្លេចជួយ like ជួយ share អម្នាក់មួយផងអរគុណច្រើន។